អ៊ុយក្រែននិងរុស្ស៊ីដោះដូរអ្នកទោសសង្គ្រាមជាលើកទី4ក្នុងរយៈពេល2សប្តាហ៍ចុងក្រោយក្រសួងការពារជាតិរុស្ស៊ីនិងប្រមុខរដ្ឋបាលប្រធានាធិបតីអ៊ុយក្រែនបានឲ្យដឹងថាប្រទេសទាំងពីរបានផ្លាស់ប្តូរអ្នកទោស50នាក់កាលពីថ្ងៃប្រហ័សទី1ខែធ្នូក្នុងការផ្លាស់ប្តូរអ្នកទោសចុងក្រោយរវាងភាគីទាំងពីរនៅព្រឹកថ្ងៃប្រហ័សមន្ត្រីជាន់ខ្ពស់ដែលដំឡើងដោយរុស្ស៊ីនៅក្នុងតំបន់ Donetsk ដែលកាន់កាប់ដោយផ្នែករបស់អ៊ុយក្រែនបាននិយាយថាទីក្រុងមូស្គូនិងទីក្រុងគៀវដោះដូរអ្នកទោសសង្គ្រាមចំនួន100នាក់ដោយរុស្ស៊ីដោះលែងអ្នកទោសអ៊ុយក្រែន50នាក់និងអ៊ុយក្រែនដោះលែង50នាក់ផងដែរនេះជាការដោះដូរអ្នកទោសសង្គ្រាមលើកទី4រវាងអ៊ុយក្រែននិងរុស្ស៊ីក្នុងរយៈពេល2សប្តាហ៍ចុងក្រោយនេះលោកអែនត្រីយាម៉ាក់ប្រធានរដ្ឋបាលប្រធានាធិបតីអ៊ុយក្រែនបានរាយការណ៍អំពីការដោះលែងថាអ្នកការពារជនជាតិអ៊ុយក្រែនចំនួន50នាក់ត្រូវបានដោះលែងហើយនិយាយថាការផ្លាស់ប្តូរអ្នកទោសសង្គ្រាមនឹងបន្តរហូតដល់ការរំដោះជនជាតិអ៊ុយក្រែនចុងក្រោយលោកបានសរសេរនៅលើកម្មវិធីផ្ញើសារ Telegram ថាអ្នកការពារតំបន់ Mariupol និង Azovstal បានត្រឡប់មកវិញនិងអ្នកដែលត្រូវបានចាប់ខ្លួននៅក្នុងសមរភូមិក្នុងទិសដៅ Donetsk Luhansk និង Zaporizhia ផងដែរទន្ទឹមគ្នានោះភាគីរុស្ស៊ីបានបញ្ជាក់ថាខ្លួននឹងបញ្ជូនអ្នកទោសដែលត្រូវបានដោះលែងទៅកាន់ទីក្រុងមូស្គូដើម្បីពិនិត្យសុខភាពនិងការស្ដារនីតិសម្បទាក្រសួងការពារជាតិរុស្ស៊ីបានរៀបរាប់ថានៅថ្ងៃទី1ខែធ្នូជាលទ្ធផលនៃដំណើរការចរចាទីហានរុស្ស៊ីចំនួន50នាក់ដែលស្ថិតក្នុងគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរក្នុងការជាប់ជាឆ្លើយសឹកត្រូវបាននាំយកមកវិញពីទឹកដីដែលគ្រប់គ្រងដោយរបបក្រុងគៀវការដោះដូរអ្នកទោសចុងក្រោយបង្អស់ធ្វើឡើងកាលពីថ្ងៃទី24ខែវិច្ឆិកាមន្ត្រីនៅទីក្រុងគៀវនិងទីក្រុងមូស្គូបានបង្ហាញថារុស្ស៊ីនិងអ៊ុយក្រែនបានអនុវត្តការដោះដូរអ្នកទោសសង្គ្រាមជាបន្តបន្ទាប់ដោយភាគីទាំងពីរបានប្រគល់មនុស្សចំនួន50នាក់ក្រសួងការពារជាតិរុស្ស៊ីបានឲ្យដឹងថាអ៊ុយក្រែនបានដោះលែងទាហានរុស្ស៊ី50នាក់ដែលត្រូវបានចាប់ខ្លួនខណៈលោកអែនត្រីយាម៉ាក់បានបង្ហាញថាអ៊ុយក្រែនបានទទួលទាហាន48នាក់និងមន្ត្រី2នាក់ដែលក្នុងនោះមានទាហានម៉ារីនទាហានថ្មើរជើងឆ្មាំព្រំដែននិងកងកម្លាំងការពារទឹកដីក៏បញ្ជាក់ថាមកទល់ពេលនេះទីក្រុងគៀវនិងមូស្គូបានផ្លាស់ប្តូរអ្នកទោសសង្គ្រាមជាង1000នាក់ចាប់តាំងពីការចាប់ផ្ដើមនៃជម្លោះនៅអ៊ុយក្រែនក្នុងខែកុម្ភៈ